ដល់ឃើញចិត្តអីជីតោឡើងថាបើកហើយដែរចិត្តមានអត់ទៅតាមឡងហើយវាឯងចង់ឲ្យវាប៉ັດនេះទៀតប៉ັດតម្លាក់នេះបើវាប៉ັດទៅទៅដាក់ទៅមួយទៅជលីឡើងម៉ូតូឡើងហើយគួរដាក់សូឡាបងអូននេះដាក់បងអូនងឹតជប់ឡើងបុកហើយទៅបន្ទប់រួចហើយរួចហើយបុកហើយបន្ទប់ដេកសុខដាក់បន្ទប់ហើយណែទុកទឹកបុកហើយអើយថ្ងៃទី16បានរៀបរបងរៀបរបងទីទួចមុខឲ្យក្រោយនេះអានេះផ្នែកខាងក្រោយជាងរៀបរៀបរបងទីទួចបន្ទប់ដីខ្សាច់កុំឲ្យហូរបានសួយទឹកបើណាកាន់តែចាប់ដើមរួចហើយរួចហើយចិត្តហើយហើយទប់ដេញរៀបបោកហើយអស់ហើយទិញសូឡាមួយដាក់អនភ្លឺយប់ឡើងធ្វើតាមសមត្ថភាពទេបងប្អូនអើយយើងមានប៉ុណ្ណឹងបងមកក្រោយៀបតុបដី